ន្នន័យចុងក្រោយចេញផ្សាយដោយក្រសួងសុខាភិបាលឥណ្ឌានៅថ្ងៃសៅរ៍នេះបានឲ្យដឹងថាករណីឆ្លង COVID-19 នៅទូទាំងប្រទេសបានកើនឡើងដល់7លានអ្នកហើយនេះបើយោងតាមការចេញផ្សាយដែលសារព័ត៌មានចិនសិនហួរនៅថ្ងៃសៅរ៍ទី10ខែតុលាឆ្នាំ2020នៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះក្រសួងសុខាភិបាលឥណ្ឌាបានរកឃើញករណីឆ្លង COVID-19 ថ្មីៗចំនួន 73,272 ករណីបន្ថែមទៀតដែលនាំឲ្យករណីឆ្លងសរុបនៅទូទាំងប្រទេសកើនឡើងដល់ 6,977,423 ករណីខណៈដែលអ្នកស្លាប់ថ្មីៗចំនួន926អ្នកត្រូវបានរាយការណ៍នៅក្នុងរយៈពេល24ម៉ោងកន្លងទៅដូចគ្នានាំឲ្យអ្នកស្លាប់សរុបក៏បានកើនដល់ 107,416 អ្នកផងដែរចំណែកឯអ្នកជំងឺ 83,385 អ្នកទៀតកំពុងបន្តសម្រាប់ព្យាបាលនៅក្នុងប្រទេសឥណ្ឌានៅឡើយខណៈដែលអ្នកជំងឺចំនួន 5,948,822 អ្នកបានជាសះស្បើយនិងអនុញ្ញាតឲ្យចាកចេញពីមន្ទីរពេទ្យយោងតាមក្រុមប្រឹក្សាស្រាវជ្រាវវិទ្យាសាស្ត្រឥណ្ឌាហៅកាត់ថា ICMR ប្រទេសឥណ្ឌាបានពិនិត្យសំណាក់រក COVID-19 លើមនុស្សចំនួន 85,079,698 អ្នកនៅទូទាំងប្រទេសក្នុងនោះមានសំណាក់មនុស្សចំនួន 1,106,414 អ្នកត្រូវបានធ្វើតេស្តតែក្នុងមួយថ្ងៃសុខសប្តាហ៍នេះ